ឈឺមួយចំហៀងក្បាលណាបូដេនមិចបំបត្តិឈឺមួយចំហៀងក្បាលយ៉ាងមានប្រសិទ្ធភាពឈឺក្បាលនិងឈឺមួយចំហៀងក្បាលបណ្ដាលមកពីរោគប្រកាំងខ្ញុំទុកចិត្តតែបូដេនមិចប៉ុលដេនមិចបំបត្តិឈឺក្បាលរោគប្រកាំងឆាប់រហ័សនិងប្រសិទ្ធភាពខ្ពស់ប្រកលជំនាញឈឺប្រកេនជូនវត្តវិញបន្ទាប់ពីមានការរិះគន់ខ្លាំងខ្លាំងអាសង្ស័យហ៎សង្ស័យឈឺហ្នឹងយកមកសាងសង់កសាងមិនយ៉ាងហ្នឹងកសាងកត់ទៅឬទៅរួចហើយកសាងកត់អីយ៉ាងទៅហើយទៅចាប់បណ្ដាលពីដើមនៅវត្តអូឥឡូវប៉ាកែណាប៉ាកែរឿងចាប់ចុះពីមុនមកបងចាប់ឲ្យអស់តែខ្ញុំបាននិយាយឲ្យព័ត៌មាននេះអលលោកស្រីបានស្ដាប់ហើយគឺថាគាត់ខ្ញុំច្រើនណាបាទឥឡូវយើងសុំលោកកតងនិយាយត្រូវដើមឈើពេញព្រៃគេកាប់ឡើងចង់លាយបាទសត្វអង្ញាអដំសនីអីលាក់ដល់លាក់អូគេធ្វើមាក់មានអស់ហើយអីស្អីដើមយើងដើមពីដើមនៅវត្តលោកដាំខ្លួនឯងមកវត្តទៅណាលោកដាំលោកថែឲ្យលោកធំទៅវាចិត្តដួលផងវាចិត្តបាក់ផងអញ្ចឹងលោកសុំកាត់ធ្វើកត់លោករឿងបាយទៅវត្តអត់បានមកចាប់យកឈើលោកឲ្យដល់គេនេះគុណពេញប្រទេសបាទទាំងធានអមយកដាក់ខ្លាំងដែរថ្ងៃនោះខ្ញុំជម្រាបបាទខ្ញុំទុកអត់បានដែរហួសហេតុពេកដល់ឥឡូវគឺថាដឹកឈើជឿនគេជឿនព្រះអង្គវិញសុំអាពេកដុសអាពេកដឹកនឹងហងប្រាប់ CNN ទៅបាទទៅគេព្រះអង្គវិញធ្វើចាត់ចែងតាមការគួរណាអញ្ចឹងថាមន្ត្រីបាទរដ្ឋបាលព្រៃឈើបន្ទាយស្រីខេត្តសៀមរាបបាទកាលពីថ្មីនេះគឺថាគូបានកូនឈើដែរដែលកំឡុងចម្រោះចូលទៅដកហូតនឹងប្រគេនជូនវត្តវិញហើយបាទអបអសាទរបាទអបអសាទរបាទនេះគឺថាពិតជាមានគេហៅថាមានការទទួលខុសត្រូវបាទអ្វីដែលលោកធ្វើលោកគិតថាមិនសមហេតុផលបាទជាកំហុសមួយប៉ុន្តែដឹងខុសមែនលោកធ្វើទេមន្ត្រីនឹងធ្វើខុសបាទខ្ញុំចង់និយាយសម្ដៅទៅលោកមន្ត្រីនឹងបាទអញ្ចឹងធ្វើខុសដឹងកំហុសបាទលោកលៀងកំហុសដោយអង្គើល្អដោយការកែខ្លួននេះគឺធានអឹមសុវ័យចិត្តបាទសំណាងនឹងត្រូវសំណាងបើគាត់កំណត់ហេតុរបស់គាត់ទៀតបញ្ជូនលោកទៅតុលាការទៀតចប់ប្រោយសឹកលោកវៃខ្លាក់លោកឲ្យទៅតុលាការកាន់តែរឿងធំកាន់តែរឿងធំគាត់នៅអត់ស្ងៀមដែរអូបាទបណ្ដាជគុណអូបចានិកាព្រះអង្គវត្តប្រាសាទអធ្វាខាងសៀមរាបក្រុមការងារធានអឹមពេលដែលបានទំនេរបន្តិចចុះពេលយើងចុះពេលទៅសៀមរាបបាទចូលទៅថ្វាយបង្គំព្រះអង្គដែរហើយក៏ចូលរួមចំណែកជួយមើលជួយធ្វើកត់ធ្វើអីទៅចូលសាលារោងបាយនឹងជួយដំតិចគូបាទបាទបាំងអាស័យបាទចេញពីកន្លែងនឹងមកបានហៅសហការីយើងទៅជួយទៀតសហការីលោកសានបន្ទឿនបាទលោកសៀនបន្ទឿនទៅបាទលោកសៀនបន្ទឿនបាទហ្នឹងហើយលើតែធ្លាក់ទៅម្លេះជាមួយលោកវិចិត្រផងបាទមានអីលោកវិចិត្រគាត់ចូលរួមចំណែកនឹងការងារសង្គមតាបាទអញ្ចឹងអស់លោកស្រីជ្រាបហើយថាកន្លងទៅនេះគឺរឹបអស់បាទឈើតែជាជំរាកឈើដែលអាចរួចហើយជ្រាកហើយនោះគឺចំនួន46សន្លឹកឈើហុបជាមូលនឹងពីដើមបាទជំនាញឈើដីទៀតនឹងមួយចំនួនដែរដែលព្រះអង្គកាត់នឹងអានេះគឺដើម្បីកសាងគាត់នឹងរោងបាយនៅក្នុងវត្តអធ្វាបាទវត្តប្រាសាទអធ្វាបាទគេដឹកធ្វើអស់ប្រហែលយប់ប្រហែលថ្ងៃគេឡើងនឹងដឹកប្រគេនជូនព្រះអង្គវិញហើយសូមខមាទោសបាទនេះហើយអរដីទេយើងអបអសាទរបាទតែអស់លោកស្រីជាមន្ត្រីបាទរដ្ឋបាលព្រៃឈើបន្ទាយស្រីលោកមានការពិចារណាបានដិតដល់ហើយប្រគល់ជូនណាប្រគេនជូនដល់ព្រះសង្ឃនៅឈើដែលបានរឹបអូសចាប់យកទៅកាលពីប្រហែលថ្ងៃមុនបាទឥឡូវព័ត៌មានចុងក្រោយឬមួយនៅសង្ឃចង់តែបន្ទោសហការីយើងព័ត៌មានដរសាបជាងពេលប្រគល់ឲ្យទៅ live ផ្ទាល់តែម្ដងបានសុំលោកប៊ុនធឿនប៊ុនធឿនទេលោកសៀនប៊ុនធឿនបាទលោកសៀនប៊ុនធឿនឥឡូវលោកកំពុងតែទេសនាឥឡូវរឿងដរសាបនេះប្រៃឈើឡើងកັບរៀលមិនទាន់ទៅចាប់ហោះដែរបែរទៅចាប់ឈើដែលដើមឈើដែលលោកជ្រាកជាជំរាកយកទៅកសាងហើយឈើហ្នឹងគឺឈើនៅក្នុងទឹកដីវត្តទៀតបាទដូចជាហួសហេតុពេកហឺចង់តែខឹងហ្នឹងឥឡូវមួយទៀតខន្តីលោកកែយកព័ត៌មានមួយទៀតមកចាំចុះទៅធ្វើការឡាយផ្ទាល់នៅកន្លែងហ្នឹងបាទសាលាឆាន់លោកប៊ុនធឿន
ណាចាំទទួលពួកខ្ញុំខ្ញុំនឹងចុះទៅជាមួយនឹងក្រុមការងារប្រហែលជា4នាក់ទៅណាបាទយើងទៅមកទៅធ្វើការផ្សាយផ្ទាល់ទទួលនេះបាទទទួលអត់បាទអូទទួលលោកផងបាទលោកសក្ការីរបស់យើងគឺលោកសៀនមន្តឿនដឹងតែរងចាំហើយប្រព័ន្ធគាត់មានកិច្ចការច្រើនណាស់តែត្រូវការក្រុមការងារការឡៃកណ្ដាលរបស់ធានអឹមជាពិសេសលោកកញ្ញាអញ្ជើញទៅដល់គឺយើងត្រូវគឺថាវាយលុកនៅភៀមមិនប្រកក្តីមួយចំនួននៅឯក្រុងសៀមរាបបាទហើយមួយទៀតបដិជនប្រជាធិការវត្តប្រាសាទអធ្វាក៏លោកនឹងទទួលក្រុមការងារធានអឹមដែរមិនខាស់ទេបាយបាទបាទបាយលោកសបូណាបាទមានកតឯខំមីកូនចាស់បាទហើយទៅនឹងគឺថាអាចនឹងបានបច្ច័យចាក់សាំងមកទៀតអូយអរគុណដល់អស់មិនដែលថាអត់ទេក្រុមការងារចុះទៅថាក៏ដោយទីវត្តអារាមគឺថានិយាយដល់ត្រង់ជូនប្រិយមិត្តចឹងហ្មងបាទមិនថាមិនថាទៅសុំអីទេតែព្រះអង្គដូចលោកគ្រប់តែកន្លែងមាននិស័យដូចលោកឪលោកឪណយច្រឹកបាទលោកឪណយច្រឹកកូនណែបាក់ដៃឪក៏អោណែនេះចាក់សាំងកូនញ៉ាំនំញ៉ាំគុយទាវអីឪចូលណាទីគ្រប់ទីអារាមទាំងអស់ដែលយើងចុះទៅគឺនេះគឺជាមនោសញ្ចេតនានៃការចូលរួមចំណែកផ្សព្វផ្សាយពីព្រះពុទ្ធសាសនាបាទគូផ្សំទៅនឹងទឹកចិត្តបតីរបស់បដិជនគ្រប់អង្គទាំងអស់ដែលជួនមកក្រុមការងារធានអឹមជាបច្ច័យចាក់សាំងដើម្បីបំពេញការងារនេះគឺថាយើងមិនយល់ទាស់ទេបើស្អីយើងបដិសេធថាព្រះអង្គមិនបាច់ទេមិនបាច់ឲ្យក្រុមគណាទេតើយើងពិបាកក្នុងការបដិសេធលោកថាហេអាត្មាអ្នកបួសទេអាត្មាប្រគិនពរយកពរអាត្មាប្រគិនបច្ច័យឲ្យចាក់សាំងយកបើមិនយកទេប្រឆាំងទៅនឹងគេហៅថាទឹកចិត្តទឹកបតីរបស់ព្រះអង្គបាទ